ពេលខ្លួនដេកនៅលើក្រែពេតទើបដឹងថាអ្វីៗក្រៅខ្លួនវាលែងសំខាន់ទៀតហើយសារនេះបងប្អូនមិនមែនជាសារថ្មីទេមនុស្សច្រើនគ្នាបងប្អូនមិនថាអ្នកមានមិនថាអ្នកក្រគេតែងតែផ្ដាំឲ្យផ្ដាំទៀតថាចូលថែទាំសុខភាពអ្នកទាំងអស់គ្នាកុំឲ្យដេកលើក្រែពេតហើយទើបស្ដាយក្រោយអ្នកទាំងអស់គ្នានោះតែងតែផ្ដាំហើយផ្ដាំទៀតថាឲ្យការពារប្រសើរជាងព្យាបាល សូមការពារទុកជាមុនការពារនៅក្នុងសម័យកាលគីមីនេះគឺជារឿងដ៏ត្រឹមត្រូវបំផុតប្រសិនបើបងប្អូនមិនអាចគិតផុតអំពីចំណីអាហារគីមីទេរឿងដ៏ត្រឹមត្រូវគឺស្វែងរកអាហារការពារអាហារធម្មជាតិដែលមានការបញ្ជាក់ការទទួលស្គាល់នឹងគឺប្រើប្រាស់ទៅមិនខុសបំណងទេគឺត្រូវតែការពារទុកជាមុនព្រោះអីក្នុងសម័យកាលនេះខ្ញុំគិតថាបងប្អូនមិនអាច ជាផុតអំពីគីមីបានទេសັບគ្រប់បែបយ៉ាងមិនថាខ្យល់មិនថាបរិយាកាសមិនថាវិសុខសកម្មវាបំផ្លាញពួកយើងរាល់ថ្ងៃអញ្ចឹងហើយការជ្រើសរើសយកចំណីអាហារការពីឬក៏អាហារធម្មជាតិគឺជារឿងដ៏ត្រឹមត្រូវបំផុតក្នុងពេលគីមីនេះកុំឲ្យហួសពេលឡើយបងប្អូនត្រូវតែការពីទុកជាមុនចូលញ៉ាំអាហារណាដែលមានមុខងារជាថ្នាំ សូមកុំញ៉ាំថ្នាំបងប្អូនធ្វើជាអាហារខ្ញុំឃើញអ្នកជំងឺជាច្រើនខ្ញុំឃើញអតិជនរបស់ខ្ញុំជាច្រើនណាបងប្អូនវិញថ្នាំទាំងស្បោងបងប្អូនដាក់តាមខ្លួនថ្នាំស្អីក៏មានដែរមិនតិចជាង 6 មុខទេបងប្អូនមកគេច្រែងទៅណាក៏យកតាមខ្លួនដែរតើបងប្អូនចង់ផឹកថ្នាំហ្នឹងធ្វើជាអាហារឬក៏បងប្អូនជ្រើសរើសយកការការពារទុកជាមុនញ៉ាំអាហារការពារទុកជាមុនធ្វើជាថ្នាំតើបងប្អូននឹងជ្រើសរើសយកមួយណា